អនុមោទនីប្រយោជន៍ដល់សត្វសាខ្ញុំសូមអសរសើរចាប់ប្រាថ្នាបង្គំថ្វាយព្រះពន់ករណាសាណចិត្តទៅសាបកាលតាមតែទៅស្លាប់បោះព្រះចំណងកម្មជាកលហើយវល់វល់អន្តងនៅផងតាច់ទាំងផងធម្មហេតុតែមិនដាំងតជាមចលអសត្វសពកំកើព្រះពរសាបសំចាក់ខ្ញុំសូមនមស្ការនៅថាប្របៃបងឯមេហេសាការហេអបិបោចយាមេសុបដិបានណោបកវតោសាវកសង្ឃោចុបដិបានណោបកវតសង្ឃោសាមីចៃបដិបានណោបកវតោសាវកសង្ឃោយតិទាំងចតារិបរិសយុគេនៃអត្តបរិសពកលិយសាវកសង្ឃោអហណាយោបោណាយោតេខណាយោណាយោអនត្តរង្គបញ្ញាកេតាំងលោកេសាតេតាំងសុបដិបាណាតិកណសង្ឃយោតាំងសង្ឃាំងសរសានាមិមិតាំងសាការេអភិបោជយាមេជាយន្តបុធិយមលសាចានងនន្តវតនោអេវៈនិព្វានដល់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាកំពូលនៃលោកព្រះសាស្តាចារ្យឯកគូណាព្រះអង្គនិព្វានចោលយើងទាំងអស់គ្នាឥឡូវពេលនេះព្រះមហាពោនេះហើយដែលជាវត្ថុតំណាងឲ្យព្រះសម្មាសម្ពុទ្ធនៅមានប្រជុំគុំឲ្យយើងបានឃើញទាំងអស់គ្នាពេលនេះដូច្នេះសូមយោគញាតិគុណម្ចាស់បងអោនចិត្តចេតនាប្រណប្រៃព្រះពុទ្ធជាអម្ចាស់ដែលព្រះអង្គនៅទីទៅហើយក៏ពិតមែនតែវត្ថុតំណាងគឺព្រះបរិមហាពោនេះគឺជាដើមពោធិ៍អនន្តស្ថិតនៅក្នុងទឹកដីនៃក្រុងសាវត្ថីក្នុងវត្តចិត្តពុណ្យនៃជារាមរបស់អនាគតបណ្ឌិតកសិទ្ធីបានសាងថ្វាយគេនដល់ព្រះសម្មាសម្ពុទ្ធករដល់ព្រះអង្គគង់ធម៌មានកាលពី2567ឆ្នាំមុនកន្លងផុតទៅឥឡូវនេះ2568ហើយនេះញាតិញោមសាធុសត្វប្រាប់បានជួយមកពីទឹកដីនៃកម្ពុជាបានធ្វើក្រាបថ្វាយបង្គំក្រោមដើមពោធិ៍អនន្តអោបុកឡាបុកទៀតទៀតលឿនដល់